នេះអ្នកសម្រាប់ចិត្តថាខ្ញុំចង់ខ្លាយជាមនុស្សល្អជាងមុនតើអ្នកគួរចាប់ផ្ដើមពីណារកលុយបន្ថែមរៀនជំនាញថ្មីអានសៀវភៅថ្មីឬចាប់ផ្ដើមពីអ្វីផ្សេងខ្ញុំគិតថាមុននឹងយើងចង់ផ្លាស់ប្ដូរជីវិតយើងគួររៀនផ្លាស់ប្ដូរខ្លួនឯងជាមុនសិនព្រោះបើគ្រឹះមិនរឹងមាំអ្វីដែលយើងសាងសង់ពីលើក៏នឹងពិបាករឹងមាំដែរការរីកចម្រើនរបស់មនុស្សម្នាក់អាចចាប់ផ្ដើមពីរឿងតូចៗបំផុតចាប់ផ្ដើមពីការគ្រប់គ្រងពេលវេលារបស់ខ្លួនចាប់ផ្ដើមពីការធ្វើអ្វីដែលខ្លួនសន្យាទោះគ្មានអ្នកណាមកមើលក៏ដោយចាប់ផ្ដើមពីការរៀនអ្វីថ្មីជារៀងរាល់ថ្ងៃចាប់ផ្ដើមពីការចេះទទួលស្គាល់ថាខ្ញុំអាចខុសហើយមានភាពក្លាហាននៅក្នុងការរៀនពីកំហុសនោះចាប់ផ្ដើមពីការគ្រប់គ្រងអារម្មណ៍មិនឲ្យកំហឹងមួយផ្លេតបំផ្លាញអ្វីដែលយើងសាងសង់អស់ជាច្រើនឆ្នាំហើយចាប់ផ្ដើមពីការសួរខ្លួនឯងរាល់ថ្ងៃថាថ្ងៃនេះខ្ញុំបានល្អជាងម្សិលមិញត្រង់ណាយើងមិនចាំបាច់ផ្លាស់ប្ដូរខ្លួនឯងទាំងស្រុងក្នុងមួយថ្ងៃនោះទេគ្រាន់តែប្រសើរឡើងបន្តិចម្ដងអានបន្ថែមបន្តិចរៀនបន្ថែមបន្តិចមានវិន័យបន្ថែមបន្តិចចេះគ្រប់គ្រងខ្លួនឯងបន្ថែមបន្តិចធ្វើល្អចំពោះមនុស្សជុំវិញខ្លួនបន្ថែមបន្តិចរឿងតូចៗទាំងនេះធ្វើជាប់លាប់ជារៀងរាល់ថ្ងៃវានឹងក្លាយជាមនុស្សថ្មីម្នាក់នៅថ្ងៃអនាគតដូច្នេះបើអ្នកកំពុងគិតថាខ្ញុំចង់រីកចម្រើនកុំរងចាំថ្ងៃណាមួយដែលអ្វីៗគ្រប់យ៉ាងល្អឥតខ្ចោះចាប់ផ្ដើមពីខ្លួនឯងចាប់ផ្ដើមពីថ្ងៃនេះហើយចាប់ផ្ដើមពីរឿងតូចបំផុតដែលអ្នកអាចធ្វើបានព្រោះការរីកចម្រើនដ៏ធំតែងតែចាប់ផ្ដើមពីការផ្លាស់ប្ដូរតូចៗដែលមនុស្សម្នាក់ធ្វើជាប់លាប់បើអ្នកចង់ក្លាយជាមនុស្សល្អជាងមុនរាល់ថ្ងៃសូម follow តុកយើងនឹងរៀនហើយរីកចម្រើនជាមួយគ្នា